อគ្នានៅក្នុងថ្ងៃហ្នឹងជួយជួយពួកខ្ញុំទាំង3នាក់ទៀតហើយពួកយើងមកឆាបាយកាពិញ៉ាំនេះខ្ញុំមានកោខ្សែយើងហ្នឹងចំនួន6កំប៉ុងសម្រាប់ដាំបាយហើយនេះកាពិដែលខ្ញុំប្រើហើយនេះគឺសម្រាប់ខ្ញុំមានបន្លែដូចជាការ៉ុតត្រសក់ស្វាយខ្ចីសណ្តែកគួរដើមខ្ទឹមនិងក្រូចឆ្មាហើយនេះដែរគឺមានពងទាខ្ទឹមសខ្ទឹមក្រហមតែខ្ញុំវិញមានសាច់ជ្រូកនិងសាច់ក្រកនេះគឺយ៉ាងនេះល្អនេះហើយនេះតាំងម្ទេសសម្រាប់ញ៉ាំពេលដែលវាឆ្អិនហើយម្ថាស់នេះមានស្ករអំបិលម្សៅស៊ុបអានេះបកាក្រៀមទឹកប្រេងខ្យងហើយនិងស្ករក្រហមព្រមទាំងទឹកត្រីតោះឥឡូវចាប់ផ្ដើមធ្វើជាមួយពួកខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំលាងអង្ករនឹងដើម្បីដាំបាយសិនអារីជួយបង្កាត់ភ្លើងឥឡូវហ្នឹងខ្ញុំចាប់ដាំបាយសិនឥឡូវហ្នឹងខ្ញុំចាប់ដើមក្លោកពងទាតោះទៀតខ្ញុំចាប់ដើមដាក់គ្រឿងសៅស៊ុបស្ករសទឹកត្រីដើម្បីឲ្យវាមានជាតិឆ្ងាញ់ឥឡូវហ្នឹងខ្ញុំចាប់ផ្ដើមបំពងជាក្រៀម
อ่อนใจส้มๆสดถูกจังรีบน้ำส้มต่อไปสกอร์นั่งล้างเชืองขวางให้เลยยำดักต้มโซโจ้ตะไคร้ผัดฉลุใบจวนต่อมเดียยำดักตักปริงชงมาใส่ซุปปัจจุบันน่ะเลยจันห้าวยำจับดำลึกเลยจ๊อกห้าวยำจับดำฉาบใบดักกะปิโจ้ดักเปรนชาโจ้ต่อปีกะปินั่งล้างช่วยเท้าอย่าเลยยำจับดำสบายได้สกอซอแล้วยังจะประดามเรียบปลายโจ๊กนี่งานนี้ออกนี่แน่ใบชากับใบเยื้องหลังโอตัวน้องใช่ไหมแต่นะต่อโหยหัวให้เลยจะมาดาวพลัวถึงอ้อกันนี่บางอย่างไปคลั่นไว้หลังช่วยมั้งไงđã bông tia chiên máu anh ấy bậc kia kia mồm bông ôi bông tia bên này làm chui rồi á phải chụp lên đi hơi lái cột sừng đầy cua
tâm cà hóm nè gì bạn chào mùi xoài ấy chứ hay dân thay của chma mình tịt máu rồi vì càng tu chiết rồi tặng một té giọt đấy giọt tích mà lang tên nồng ôi khi vậy tình nồi mình tên món cái nè nhằm tặng ốc đi mà mình chích nghe mình tên anh bên lòng món chứ ngồi cực pí à dạ xoài cho chú xem xem hỏi chuyện nó con này tặng ốc kia sẵn nạp ca cho tôi sẵn nạp videoរបស់ខ្ញុំទាំង3នាក់ហើយជួបពួកខ្ញុំនៅវីដេអូក្រោយៗទៀតអរគុណច្រើនបាយបាយ